ជម្រាបសួរបងប្អូនពុកម៉ែមីមីងទាំងអស់គ្នាដែលបានចូលទស្សនានៅក្នុងវីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំចង់បង្ហាញពីម៉ាស៊ីនកិនស្រូវលក្ខណៈគ្រួសារជូនបងប្អូនទស្សនាចឹងកុំឲ្យខាត់ពេលបងប្អូនចូលមើលវីដេអូឲ្យដល់ចប់ទាំងនឹងដឹងពីសកម្មភាពនៃការកិនស្រូវនេះហើយនិងសូមបងប្អូនពុកម៉ែមីមីងទាំងអស់គ្នាជួយចុច Subscribe Channel របស់ខ្ញុំមួយផងតាំងទៅចាក់ចូលទៅតាំងម៉ាស៊ីនមានកាមដែរកាមហ្នឹងឯងកាមហើយគឺមួយកតួអស់មួយកតួមកជាមួយហ្នឹងឯងគុំជាក្នុងកាមអស់មួយកតួមកមួយអានឹងជុំគ្នា